ូមស្វាគមន៍ជាបន្តមកកាន់កម្មវិធីការជិតឆ្នោតនៅក្នុងសំណាក់លេខ639បាទជួបគ្នាសាច់ថ្មីនៅក្នុងវគ្គថ្មីវគ្គនេះផងដែរបងប្អូននៅបានជួបសំណាក់សំណាប់តជាមួយអតិថិជនរបស់យើងហើយលោកអ្នកក៏បានជ្រាបដឹងផងដែរថានៅក្នុងរាត្រីថ្ងៃនេះមានអតិថិជនឆ្នះទៅប្រាក់ជាផលឬក៏អត់ប៉ុន្តែមុននឹងជ្រាបជួនឥឡូវនេះយើងសូមធ្វើការសំណាក់សំណាជាមួយអតិថិជនយើងជាមុនសិនបាទសូមជម្រាបសួរបាទឃើញថាមានពលឹងដល់ហើយអាជាស្រ័យបាទសូមស្គាល់ឈ្មោះផងបាទតើបងឈ្មោះអ្វីហើយអញ្ជើញមកខាងណាដែរឈ្មោះបានសុភ័ណ្ឌមកពីម្ដុំចពូវ័នចពូវ័នបាទបាទថ្ងៃនេះឈ្នះប្រមាណដែរបងឈ្នះ4លានរៀល4លានរៀលលេខទីប្រមាណហើយសម្រាប់ការឈ្នះលេខនេះលេខទី1លេខទី1សម្រាប់4លានរៀលបាទប៉ុន្តែរង្វាន់ផ្សេងផ្សេងទៀតធ្លាប់ឈ្នះច្រើនដងហើយធ្លាប់បាទអូហូពិសេសសាមែនតើចាបាទចានៅពេលដែលបងឈ្នះ4លានរៀលចាបងផ្ទៀងផ្ទាត់តាមរយៈអ្វីដែរក្រុមហ៊ុនមេសេកអីអូចាអញ្ចឹងមានន័យថាបងផ្សងសំណាងតាមរយៈប្រព័ន្ធទូរស័ព្ទដៃចាបាទគឺថាគាត់ធ្វើការផ្សងសំណាងតាមប្រព័ន្ធទូរស័ព្ទបាទងាយស្រួលលេងហើយជារៀងរាល់ថ្ងៃតើបងធ្វើការផ្សងសំណាងប្រមាណខ្សែដែរបងពី3ខ្សែពី3ខ្សែអូហូអញ្ចឹងថ្ងៃដែលឈ្នះអស់ប្រមាណខ្សែដែរបងថ្ងៃឈ្នះ4លានហ្នឹងមួយខ្សែមួយខ្សែអូចាបាទពិសេសភាសាមែនតើបាទមួយខ្សែឈ្នះ4លានរៀលបាទអូបាទពិសេសមែនតើអតិថិជនយើងមួយរូបទៀតហើយដែលគាត់ធ្វើការផ្សងសំណាងត្រឹមតែមួយខ្សែតែប៉ុណ្ណោះបាទឈ្នះ4លានរៀលហើយលើកនេះគឺជាលើកទី1ផងដែរបាទមានអតិថិជនថ្មីទៀតហើយដែលមានសំណាងឈ្នះទៅប្រាក់ពីក្រុមហ៊ុនច្រើននេះដល់សំណាងឥឡូវនេះបន្តធ្វើការចាប់ឆ្នោតដល់ខ្លួនឯងផ្ទាល់តើអារម្មណ៍នៅពេលនេះយ៉ាងម៉េចដែរបងមានអារម្មណ៍ថាក្រុមហ៊ុននេះពិតជាដល់រង្វាន់ពិតពិតមែនបាទពិតជាពិសេសសារមែនតើមានសំណាងហើយផ្សងតាមខ្សែឈ្នះហើយការផ្ដល់មតិយោបល់គឺក្បោះក្បាយមែនតើចាអរគុណច្រើនប្រិយមិត្តទូរទស្សនិកជនឥឡូវនេះក៏សូមក្រុមជើញអគ្គនាយកនៃក្រុមហ៊ុនឆ្នោតនីណោសំណាងបាទគឺមីស្ទ័រលេឡើងធ្វើការប្រគល់រង្វាន់ជូនបងប្រុសដែលមានសំណាងឈ្នះនៅក្នុងរាត្រីថ្ងៃនេះបាទសូមអបអរសាទរដល់បងប្រុសដែលជាអតិថិជនថ្មីមួយរូបទៀតហើយដែលមានសំណាងឈ្នះទៅប្រាក់4លានរៀលពីក្រុមហ៊ុនឆ្នោតនីណោសំណាងបាទលោកអ្នកដែលចង់មានសំណាងឈ្នះបាទសូមបន្តជាមួយនឹងសំណាងជាបន្តទៀតបាទអរគុណច្រើនអរគុណបាទ Thank you Mr. Lee ចាអរគុណច្រើនបងប្រុសឲ្យសម្រាប់បានជូនពរបងសំណាងល្អចាបាទជូនពរសំណាងល្អបង